បាទអរគ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញមេរៀនមួយពាក់ព័ន្ធនឹង computer solution អូខេអញ្ចឹងអ្នកនរគ្នាជាទូទៅតែងតែមានធ្វើការងារច្រើនណាពេលខ្លះវាមាន folder ច្រើនក្នុង computer របស់យើងធ្វើឲ្យយើងភ្លេចនៅកន្លែងឯកសារនៅក្នុងទីណាខ្លះខ្ញុំបង្ហាញតិចនិចមួយក្នុងការរកឯកសារលឿនបំផុតណាដែលមិនបាច់ចូលទៅការ drive ចូលទៅ folderដល់ហើយណាចូលទៅ folder ទៅ folder ផ្សេងផ្សេងទៀតច្រើន folder នេះចេះអូខេទៅក៏យើងចូលទៅកាន់ចេះទៅ folder ចេះ folder ច្រើនតតនេះចេះអូខេនេះចូល folder ច្រើនតតនេះអញ្ចឹងមកមាន folder ច្រើនចង់ធ្វើឲ្យយើងនឹងពិបាករកនឹងឯកសាររបស់យើងដូចជាអញ្ចឹង blog page database website learning program អញ្ចឹងវាច្រើនទេវា3 4តហើយបើសិនជាឯកសារយើងដែលប្រើញឹកញាប់ណាខ្ញុំប្រើខ្ញុំនិយាយថាករណីប្រើញឹកញាប់អូខេករណីខ្ញុំប្រើញឹកញាប់យើងអាចធ្វើវិធីសាស្ត្រនេះមួយបានជាមួយខ្ញុំអូខេហើយយើងចូលទៅកាន់ folder នៅមួយណាក៏បាននេះឥឡូវខ្ញុំចូល folder ដែលជ្រៅនេះ folder រាក់ទេនេះចូល folder នេះអូខេនេះអូខេ folder នេះបើសិនជាអ្នកគិតថាវាប្រើញឹកញាប់ណាអញ្ចឹងបើសិនជាការប្រើញឹកញាប់អ្នកនេះ right click send to desktop នេះវាថា send to desktop អូខេវានឹងកើតឡើងនៅក្នុងលើ desktop នេះអញ្ចឹងគ្រាន់តែយើង click តែមួយទេដល់បើ click វានឹងចូលដល់ folder យើងតែម្ដងនេះដល់ចូល drive D personal Buddha design and school pro pagoda អូខេអានពេលយើងលុបណាខ្ញុំបញ្ជាក់មួយទៀតឥឡូវយើងឧទាហរណ៍ថាខ្ញុំមានច្រើនតទៀតនេះណា folder ណាដែលច្រើនជាងគេអូខេនេះscript install button អូខេនេះចង់បាន folder នេះមានចូលទៅម្ដងដល់ហ្មងអូខេ right click ណា send to desktop ណាដល់ពេលយើង click ទៅចូលដល់ folder ហ្នឹងតែម្ដងនេះគឺ folder ដែលយើងឆ្លងកាត់ទៅអូខេដូចជាការងារខ្ញុំអញ្ចឹងណាខ្ញុំនិយាយឡើងវិញការងារខ្ញុំនេះឧទាហរណ៍ថាខ្ញុំមានបច្ចេកមួយនេះ legation នេះអញ្ចឹងគាត់ click មកចូលដល់តែម្ដងណាខ្ញុំ draftរក document ខ្ញុំមានអ្នកសាស្ត្រ internal មានច្រើនអញ្ចឹងចូលមកដល់ trading business អញ្ចឹង product នោះនេះតែខ្ញុំមិនបាច់ចូលទៅក្នុង try ទេគឺលឿននៅពេលដែលគេត្រូវការគឺខ្ញុំលឿនតែម្ដងអូខេចូលដល់នេះតែម្ដងនេះឯកសារគឺយើងគ្រប់គ្រងទិន្នន័យក្នុង computer អូខេចូលទៅតែម្ដងណាហើយយើងស្រួលចាំទៀតយើងមិនបាច់ទៅកាន់ចូលតារាយ D ចូលអីណានៅ U អូខេគឺលក្ខណៈនេះលឿនជាមួយនឹងការងាររបស់យើងហើយមួយទៀតពាក់ព័ន្ធនឹងការលុបអូខេបើសិនជាអ្នកលុបទាំងអស់គ្នាលុបលើសតខាត់នេះអត់មានបញ្ហាទេប៉ុន្តែបើសិនជាអ្នកចូលហើយធ្វើការលុបពីទីតាំងនេះមានថាឯកសាររបស់អ្នកនឹងបាត់បង់តែម្ដងវាស្មើនឹងយើងចូលទៅតារាយ Dចូលទៅ folder ណាមួយក៏បានដែលយើងប្រើហ្នឹងគឺគ្រាន់តែយើង right click delete ចោលមានស្មើដូចគ្នាព្រោះការ send shortcut key នេះគឺគ្រាន់តែជាតំណាងបើសិនជាលុបលើនេះអត់មានបាត់ឯកសារយើងទេណាអត់មានបាត់ទេលុបឯលុប shortcut មានថាលុបជា shortcut ទេគេថាមាន folder បើកអូខេលុបតែ shortcut ទេនេះថាមានឯកសារបើកណាយើងមិនបើកមិនដូចនេះចឹង delete ទៅដាច់ទេណាបើសិនជាមានឯកសារបើកឆ្លប់បើកគឺវាលោអត់ដាច់ទេអូខេនេះតែបាត់ហើយតែប៉ុណ្្នឹងទេបញ្ជាក់ថានេះគឺការរកឯកសារលឿនងាយស្រួលក្នុងការចងចាំអូខេនេះជាស្ដាយដែលខ្ញុំរៀបបច្ចេកណារៀបកុំព្យូទ័រគឺស្រួលតែម្ដងមិនបាច់ចូលត្រាយ D តែនៅណាណាយសំខាន់ជាងគេការវិធីនេះគឺយើងប្រើដើម្បីឲ្យវាងាយស្រួលនឹងលឿនចំពោះឯកសារដែលយើងប្រើប្រចាំថ្ងៃណាបើយើងប្រើញឹកញាប់យើងគ្រាន់តែ delete send វាចឹងមកគឺចូលទៅតែម្ដងនេះការប្រើញឹកញាប់នេះ important HB send delegation project cambodia delegation trade ណា
cứ cho tới mà đón đó tại mà đón nè hãy dừng cho bà xin dừng thông bà đá dừng cho tới cái non nè thì mới nè important cho tới trái đi hai cho tới cái non important exhibition hay delegation Cambodia delegation hay ngay khai thì cho tới lại folder nè ok nóng tất đá ví dụ hay bà xin dừng ở đây dừng ta click tầm môi đi click bấm đó bạn chẳng nghe xua chùm nánh tê và lìa ok, mình chỉ cả cục rung tên ở nơi nâng công tơ bỏ dưỡng nâng ca pra pra phía chăm thang ngày ok, ở con thì nếp lìa, mình chỉ cả chạy trầm lệ bỏ lửa sát môi vì khi nhóm bạn hình là